ង់ស្ដាប់ម្ដងទៀតតើបានទេចង់ឲ្យបងនិយាយដរដែលដរដែលចង់ធ្វើជាមនុស្សបងស្នេហ៍ជាងគេសម្រាប់អូនរូបបងគឺល្អគ្រប់យ៉ាងបងកុំគិតតែម្ខាងតើបានទេបើបងស្រឡាញ់អូនកុំស្ដាប់ពាក្យគេអ្នកណាថាអូនភ្លេចស្នេហ៍អ្នកណាថាឈប់ស្នេហ៍បងលើសោកសង្ស្រាប់តែមានអារម្មណ៍ចង់យំមានអារម្មណ៍ថាអីក៏មានអ្នកណាយល់អារម្មណ៍ធ្លាប់តែសោកសប្បាយខ្លាចជាសោកលែងសមគេរៀបចំឲ្យយើងបែកបងក៏ប្រមបែកតាមគេនៅសោកសង្ស្រាប់តែមានអារម្មណ៍ចង់យំបេះដូងហៅបាត់ពីទ្រូងពីបាក់ទ្រាំណាស់ដែរទេមិនក៏បងចុះចាញ់មិនព្រមជឿជាក់ស្នើមនុស្សស្និទ្ធស្នើខ្លាំងជាងគេពេលនេះគេតែចង់ខ្ញុំហើយក៏បងចោះចាញ់មិនព្រមជឿជាក់ស្នើមនុស្សស្និទ្ធស្នើខ្លាំងជាងគេពេលនេះគេតែចោលខ្ញុំហើយ